រុស្ស៊ីបោះសង្ស័យឲ្យអាមេរិកថាកម្ជុជ Patriot មិនអាចរីរៀងរុស្ស៊ីសម្រាប់គោដៅរបស់ខ្លួននោះឡើយរុស្ស៊ីបាននិយាយថាការដែលអ៊ុក្រែនទទួលបានប្រព័ន្ធកម្ជុជស្ទាក់កំតិចថុន Patriot ដាក់អាមេរិកបានប្រកាសផ្ដាល់ក្នុងកំឡុងដំណើរទស្សនកិច្ចរបស់ប្រធានាធិបតី Volodymyr Zelensky នៅទីក្រុង Washington កាលពីថ្ងៃពុធនិងមិនអាចជួយដោះស្រាយចម្ងលោះឬក៏មិនអាចរីរៀងរដ្ឋាភិបាលទីក្រុង Moscou ពីការសម្ដែងគោដៅរបស់ខ្លួនបានឡើយ ទោះជាយ៉ាងណាប្រព័ន្ធការពីដានាកាសត្រូវបានគេគិតថាជាទូទៅថាដំណើរតែប្រធាននាយកថាប្តី Vladimir Putin បានចាត់តុកថាវាជាសាភវិវត្តសេរីចាស់ណា នឹងថារដ្ឋាភិបាលតិក្រុង Moscou នឹងស្វែងរកវិធីទប់ទល់វាក្នុងពេលជាមួយគ្នានេះលោកបាននិយាយថារុស្ស៊ីចង់បង្ចាប់សង្គ្រាមនៅអ៊ុយក្រែនហើយថាជឿមិនរួចទេវាពាក់ព័ន្ធនឹងដំណោះស្រាយតាមការទូតមួយលោកបានប្រាប់អ្នកកាសែតថាគោលដៅរបស់ជើងគឺមិនចង់បង្វល់កងទម្លុយយោធាទេតែប្តូរទៅវិញគឺបង្ចាប់សង្គ្រាមនេះមិនយូរមិនឆាប់យើងនឹងខិតខំបង្ចប់វាសម្ដីនេះបាន តាក់ទៀញការ ris គុណសំដែងការមិនជឿពីអាមេរិកភ្លាមៗអ្នកនំអាមពីអសេតវិមានលោក John Kirby បាននិយាយថាលោក Putin បានបញ្ឆោតសញ្ញាសូនដែលថាលោកមានបំណងចរចាដើម្បីបញ្ចាប់សង្គ្រាមដែលបានចាប់ផ្ដើមជាមួយនឹងការឈ្លានពានរបស់រុស្ស៊ីចូលអ៊ុយក្រែន កាលពីថ្ងៃទី24ខែកុម្ភៈលោកខូប៊ីបានប្រ ਾਬ អ្នកយកព័ត៌មានថាគ្រប់យ៉ាងដែរពូទីនកំពុងធ្វើនៅលើដីនិងអាកាសបង្ហាញថាគាត់ជាមនុស្សចង់បន្តអំពើហិង្សាលើប្រជាជនអ៊ុយក្រែននិងបង្កើនសង្គ្រាមរុស្ស៊ីបាននិយាយម្ដងហើយម្ដងទៀតថាខ្លួនបើកទ្វារសម្រាប់ ការចោទប្រកាន់អ៊ុយក្រែននឹងសម្ព័ន្ធមិត្តសង្ស័យវាជាផែនការពន្ធនាពេលមួយក្រោយกองកម្លាំងរុស្ស៊ីរងប្រជាធិយជាបន្តបន្ទាប់នៅលើសមរភូមិដើម្បីប្រមូលកម្លាំងឡើងវិញនិងធ្វើការវិប្រហារត្រង់ត្រីធំអ្នកនាំពាក្យវិមានក្រមឡាំងលោក Dimitri Peskov បានប្រាប់អ្នកយកព័ត៌មានថាការបញ្ជូនប្រព័ន្ធ Patriot និងការដាក់ពង្រាយនៅក្នុងប្រទេសអ៊ុយក្រែននឹងមិនជួយរកដំណោះស្រាយណ uti ហើយវានឹងមិនអាចរារាំងសហព័ន្ធរុស្ស៊ីក្នុងការសម្ដែងគោដៅរបស់ខ្លួនបានទេ ក្នុងកម្លាំងប្រណប័តការពិសេសនេះឡើយចំណែកអ៊ុយក្រែនលោកប្រធាននាយថាដីស៊ីលែនស្គីបាននិយាយថាប្រព័ន្ធកម្ចួយ Patriot សំខាន់ណាស់ក្នុងការបង្កើតខែលការពារដានអាកាសរបស់អ៊ុយក្រែនចំពោះអត្ថបទព័ត៌មាននេះសូមមេត្តាតាមដានជួបគ្នាក្នុងវីដេអូក្រៅក្រៅទៀតសូមអរគុណសូមគ្របលា